ខាត់ខ្លួនជនដៃដល់អះលិះដៃសម្្លាប់ញាត់ทรัพย์ក្នុងវ៉ាលីយកទៅបោះចោលនៅជំរេះភ្នំខេតកោះកុងសមាជិកស្រាវជ្រាវចាប់បានខេតតកោជាតេហេនម្នាក់ធ្វើការនៅអាក្យលេខាធិការដ្ឋានអញ្ញាធម៌ជាតិតុបស្កាត់អាវុធគីមីនុយក្លេអ៊ែជាវិសាះនិងវិជុសកម្មដែលសម្្លាប់ជនរងគ្រោះដាក់ចូលវ៉ាលីនៅខាន់ដូ UK 548សំកាត់បឹងកក់ទី1ខាន់ទូលកោងរួចយកทรัพย์ទៅបោះចោលនៅខេតកោះកុងជនសងសាយ មានឈ្មោះញូបសកខំភេទប្រុសអាយុ40ឆ្នាំផ្នែកមុខរបរជាមន្ត្រីយោធានាយករងផ្នែកជីវសាសនៅអគ្គលេខាទីការដ្ឋានអាជ្ញាធរជាតិទប់ស្កាត់អាវុធគីមីនៃគ្លេអ៊ែជីវសាសនិងវិຊុសកម្មនៃกระทรวงកាពារជាតិក្រោយពីទទួលបានបរិមានដោយអនុវត្តតាមប័ណ្ណបញ្ជីរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សោថេតអគ្គស្នងការនគរបាលជាតិអគ្គស្នងការរងទទួលផែនការអគ្គស្នងការទទួលការងារនាយកដ្ឋានប្រតិ ព្រះនាយកដ្ឋានគណដាលនិងអាយ៉ាដាមឧត្តមសេនីយ៍ឯកងេងជូប្រធាននាយកដ្ឋានนครបាលព្រមបត្តននៅថ្ងៃទី25ខែមិនិលឆ្នាំ2024វេលាម៉ោង500នាទីកំឡុងជំនាញរបស់នាយកដ្ឋានนครបាលព្រមបត្តនដឹកនាំដោយលោកឧត្តមសេនីយ៍ត្រីហ៊ុនមនីរតនិងឧត្តមសេនីយ៍ឯកហែមបូណាអនុប្រធាននាយកដ្ឋានបានដឹកនាំសហការជាមួយកំឡុងជំនាញរបស់ស្នងការដ្ឋានนครបាលខេត្តកោះកុងអធិការដ្ឋានนครបាលខណ្ឌទូកុកនិងអតិ ការដ្ឋានឯកោបាលខណ្ឌច្បារអំពៅបានប្រើវិធានការចំណាញធ្វើការស្រាវជ្រាវតាមនីតិវិធីរហូតកំណត់បានទីតាំងលក្ខខ្លួនរបស់ជនសង្ស័យនឹងទីតាំងឈៀនដល់ការខោខ្លួននៅចំណុចបុរីពេញហូតផ្ទះលេខ25ផ្លូវលេខ7សង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញនៅចំណុចមុខសមត្តកិច្ចនាយកដ្ឋានឯកោបាលព្រមអតញ្ញជនដៃដល់ឈ្មោះញ៉ែមសខំបានឆ្លៃសារភាពថាខ្លួនពិតជាបានសម្លាប់ឈ្មោះដួងសង្ហាបិទប្រកាសមែនកាលនៅថ្ងៃទី10 ២ខែមិញឆ្នាំ2024វេលាម៉ោងប្រហែល1:00នៅក្នុងបន្ទប់លេខ16ជាន់ទី16អាក្លី UK คันโด548ស្ថិតក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទូករាជធានីភ្នំពេញក្រាយពេលធ្វើសកម្មភាពរួចនៅថ្ងៃដដែលវេលាម៉ោងប្រហែល6:49នាទីភួនបានដាក់សាក់សពចូលក្នុងវ៉ាលីតាមប្រជជនម៉ាក់រាំងរូវើស្ពតពួកខ្មៅពាក់ស្លាកលេខភ្នំពេញ2339987យកទៅតាមលាក់ចោនៅចំ នាយជម្រ iel ផ្លូវជាតិលេខ48ក្នុងភូមិសាសភុំជីមះខុំអណ្ដូងទឹកស្រុកបោទំសាកោខេត្តកកុងជនសង្ស័យបានបន្ថែមថាមូលហេតុដែលខ្លួនសម្លាប់ជនរងគ្រោះដោយសារតែខឹងជនរងគ្រោះបានហែកយកកិរណីអាយខ្លៅធនីកា ABA SIM ទូរស័ព្ទរបស់ខ្លួនយកតគ្រប់គ្រងបច្ចុប្បន្នជនសង្ស័យខាងលើត្រូវបាននាំខ្លួនមកកណិយកឋានឯកោបាប្រមត័នដើម្បីកសាងសំណុំរឿងតាមនីតិវិធិទិ៍នគរបាលតាមកម្លាំងនយោបាយកណិយកឋានឯកោបាប្រមត័នបាន ការប្រតិបត្តិការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់បំផុតដោយមិនខ្លាចនៃហត់ហើយប្រើប្រាស់តាមរយៈពេលខ្លីបំណងក៏បំពេញសំណុំរឿងព្រឹត្តិការណ៍ដ៏រំធត់មួយនេះបានជោគជ័យ